99ថ្ងៃខាងមុខអ្នកឆ្នាំទាំង3នេះសម្រុបកើបលៀបធំទ្របធនលុយកាក់ហូចូលមកឥតស្រាក់ស្រានក្នុងរយៈពេល99ថ្ងៃខាងមុខនេះសម្រាប់អ្នកកើតក្នុងឆ្នាំទាំង3រាសីរឹងដូចដែកអាចបំបែកឧបសគ្គការលំបាកតូចធំសម្រុបកើបលុយប្រមូលលៀបសំណាងចូលមកពីគ្រប់ទិសទី1ឆ្នាំកុររាសីដែលលេចចេញក្នុងឆ្នាំនេះនឹងជួយជ្រោមជ្រែងកាន់តែខ្លាំងដូច្នេះរាល់ឧបសគ្គទាំងឡាយនឹងត្រូវបានដោះស្រាយទោះលំបាកយ៉ាងណាក៏អាចយកឈ្នះអ្នកឆ្នាំជ្រូកមានឱកាសរកលុយធំមានលាភសំណាងច្រើនជាងមុនអាចនិយាយបានថារកលុយបានគ្រប់ជំហានហិរញ្ញវត្ថុរបស់មនុស្សឆ្នាំនេះរឹតតែសម្បូរបែបលើសពីនេះជីវិតស្នេហារបស់អ្នកឆ្នាំជ្រូកក៏ល្អខ្លាំងក្នុងរយៈពេល99ថ្ងៃខាងមុខចំណែករឿងស្នេហាអ្នកមានគូទោះជួបជុះភ្លៀងមានបញ្ហាធំប៉ុណ្ណាក៏មិនអាចបំបែកគូស្នេហ៍បានដែរមានតែធ្វើឲ្យយល់ចិត្តស្និទ្ធស្នាលនឹងគ្នាកាន់តែខ្លាំង2ឆ្នាំមមីក្នុងរយៈពេល99ថ្ងៃខាងមុខឆ្នាំសេះនឹងមានការទំលាយយ៉ាងខ្លាំងក្នុងអាជីពនិងលុយកាក់អ្នកនឹងមានឱកាសខ្លាយជាអ្នកមានក្នុងវិស័យជាច្រើនគ្រប់អាជីពទាំងអស់សុទ្ធតែទទួលបានការកោតសរសើរនិងទទួលស្គាល់ពីថ្នាក់លើហើយមានឱកាសឈានមុខគេនឹងរកប្រាក់ចំណូលបានច្រើនតាក់ទងនឹងទ្រព្យសម្បត្តិប្រាក់ចំណូលនឹងកើនឡើងយ៉ាងឆាប់រហ័សហើយការវិនិយោគពីមុនរបស់អ្នកក៏នឹងទទួលបានប្រាក់ចំណេញដែលមិននឹកស្មានដល់ផងដែរអ្នកឆ្នាំជ្រូកក៏មានសំណាងល្អមានមនុស្សគ្រប់គ្រងពួកគេក្នុងគ្រប់កិច្ចការដែលពួកគេធ្វើហើយជីវិតពួកគេរលូនល្អ99ថ្ងៃក្រោយគឺជាពេលវេលានៃសំណាងល្អនិងសុភមង្គលដ៏អស្ចារ្យសម្រាប់អ្នកឆ្នាំសេះជីវិតរត់តែរីករាយសប្បាយចិត្ត3ឆ្នាំមមែអ្នកកើតឆ្នាំពពែគឺជាមនុស្សឆ្លាតបំផុតហើយស្រឡាញ់ភាពល្អឥតខ្ចោះមនុស្សឆ្នាំនេះជាប្រភេទមនុស្សដែលឧស្សាហ៍ព្យាយាមខ្លាំងចំពោះការងារមិនដែលធ្វើឲ្យរួចពីដៃនោះឡើយហើយតែងតែធ្វើកិច្ចការដោយម៉ត់ចត់ប្រកបប្រជារហូតដល់ជោគជ័យមិនងាយបោះបង់ពាក់កណ្ដាលទីឡើយក្នុងរយៈពេល99ថ្ងៃខាងមុខអ្នកដែលកើតឆ្នាំពពែនឹងមានលាភសំណាងបន្ទាប់ពីបានទទួលការគាំទ្រពីព្រះនៃទ្រព្យសម្បត្តិលុយកាក់ប្រាក់ចំណូលរបស់អ្នកនឹងកើនឡើងយ៉ាងឆាប់រហ័សជាទូទៅឲ្យតែអ្នកចេះចាប់យកឱកាសបានល្អនិងខិតខំប្រឹងប្រែងបន្តនោះប្រាក់ចំណូលនិងជីវិតរបស់អ្នកនឹងរឹតតែរលូនអាចសម្រេចបានគ្រប់កិច្ចការងារតូចធំទាំងពួង។